ថ្ងៃនេះខ្ញុំនឹងឲ្យ ChatGPT ជួយខ្ញុំនៅក្នុងការផ្ដល់នៅមុខងារពិសេសពិសេសបាទទៅលើបាទ Samsung Galaxy Z Fold 6ជាមួយនឹង Galaxy AI ចុងក្រោយបងអស់ទំនើបទាន់សម័យក៏ដូចជាមានសមត្ថភាពខ្ពស់ហើយលឿនជាងមុនផងដែរឥឡូវយើងចាប់ផ្ដើមតែម្ដងដើម្បីកុំឲ្យខាតពេលយូរខ្ញុំឲ្យឈ្មោះ AI នេះថាកញ្ញារំដួលដោយសារតែយើងបានផ្លាស់ប្ដូរសម្លេងគាត់ទៅជាសម្លេងស្រីហើយលោកមុនសម្លេងប្រុសគួរឲ្យខ្លាចតែឥឡូវយើងបើកតែម្ដង Hello good afternoon Good afternoon How's your day going so far?Good. Can you help me tell me about the new feature of Galaxy AI in the new Samsung Galaxy Z Fold 6, please? Sure. The photo assist and sketch to image features on the Samsung Galaxy Z Fold 6 are quite innovative. One, photo assist. This AI-driven feature enhances your photography experience by providing real-time suggestions and adjustment. Two, sketch to image.This is a creative tool that allows you to transform your sketches into realistic images. You can draw a basic sketch on the screen, and the AI will generate a detailed, photorealistic version of your drawing. This feature is perfect for artists and designers, enabling you to visualize your ideas quickly and effectively. It can also be used for fun,turning simple doodles into impressive artworks. Okay, អញ្ចឹងបងប្អូនបានលឺហើយតើតើជាមួយនឹងមុខងារ Photo Assist ក៏ដូចជា Sketch to Image ផងដែរដែលយើងអាចបំលែងការគូររូបរបស់យើងឲ្យคล้ายទៅជារូបភាពក៏ដូចជាបច្ចេកវិទ្យាផ្សេងផ្សេងនៅក្នុង AI របស់វងតកូល Galaxy Z Fold នេះគឺមានច្រើនហើយយើងអាចទាញប្រយោជន៍ពីវាផងដែរអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនរបៀបប្រើប្រាស់វាបន្តិចក៏ដូចជាប្រយោជន៍អីបាទដោយសារមិនបាច់មាន AI បានប្រាប់យើងហើយថាការប្រើប្រាស់ Sketch to Image នេះគឺយើងអាចពំនាំការគូររូបបាទជា doodle មិនន័យថាគូគ្រាន់តែជាខ្សែតែអីទៅបំលែងវាទៅជារូបភាពបានយ៉ាងស្រួលសម្រាប់ខ្ញុំនេះគឺជាមុខងារមួយពិសេសនៅក្នុងការប្រើប្រាស់ទៅលើការគូ storyboard ក៏ដូចជាបំលែងនៅអ្វីដែលយើងសម័យយើងអាចមើលឃើញថាតើរូបភាពវានឹងអាចទៅជាយ៉ាងណាហើយមួយទៀតនោះទៅលើការកែរូបក៏ដូចជាការបន្ថែមបន្ថយនៅប្រធានបទមួយចំនួននៅក្នុងរូបឲ្យវាមានឥឡូវយើងហាយបងប្អូនតែម្ដងកុំឲ្យខាតពេលយូរខ្ញុំសូម record អេក្រង់សិនបាទ record អេក្រង់រួចមកយើងចាប់ផ្ដើមតែម្ដងទីមួយគឺតាក់ទងជាមួយនឹងមុខងារទៅលើការកែរូប portrait ដែលយើងអាចកែរូបបាទតាក់ទងជាមួយនឹងមុខរបស់យើងបានឲ្យคล้ายទៅជាតុក្កតាឬក៏ 3D ឬក៏គំនូរគូរដោយខ្មៅដៃឬក៏បាទលក្ខណៈថា comic បាទដូចជាតុក្កតាសភៅតុក្កតាអញ្ចឹងឥឡូវខ្ញុំរើសរូបមួយបាទរើសរូបនេះមកបាទសក់លុយមែនតើបាទរូបនេះហើយយើងចុចលើប៊ូតុង AI បាទចុចបាច់មកយើងនឹងមានពាក្យថា Portrait Studios យើងចុចទៅលើ Portrait Studio ហ្នឹងអញ្ចឹងគឺវាចាប់មុខយើងតែម្ដងបន្ទាប់ពីចាប់មុខយើងហើយយើងចុចនៅលើអ្វីដែលយើងចង់បានអញ្ចឹងគាត់ថាឲ្យខ្ញុំចង់បាន Comic បាទយើងចុច Comic ទៅយើងចុច Generate ទៅបានហើយនៅក្នុងការប្រើប្រាស់មុខងារនេះគឺយើងដាច់ខាតត្រូវតែមាន Samsung account ហើយខ្ញុំជឿថាបងប្អូនដែលមានទូរស័ព្ទ Samsung នៅក្នុងដៃគឺមាន Samsung account ស្រេចរួចទៅហើយអញ្ចឹងមិនបាច់បារម្ភទេបាទអញ្ចឹងគឺបានមកហើយបាទញាក់សាច់មុខលុយមែនតើស្ដៀងណាអូខេឥឡូវយើង download មួយមកគាត់ចុច download មកបានហើយយើងចង់បន្ថែមទៀតក៏បានដែរតាមតែចិត្តយើងចង់ហើយអ្វីដែលយើងបង្កើតនេះគឺវានៅនឹងដដែលបាទឥឡូវយើងធ្វើ 3D cartoon តែម្ដងចុច generate គឺយើងនឹងរក្សានៅលទ្ធផលដែលយើងទទួលបានដដែលនៅខាងក្នុងហ្នឹងយើងអាចទាញយកមួយណាដែលយើងពេញចិត្តតាមចិត្តយើងចង់អានេះគឺជាមុខងារមួយដែលយើងអាចយកធ្វើជា profile ធ្វើជា thumbnail ធ្វើជាអីងាប់មើលមុខអេតំណងអេឡយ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 មានភ្លើង lighting ឯងដូចមែនតើឥឡូវខ្ញុំដាក់រូបភាពដែលខ្ញុំមិនតន់កែ
ហើយរូបភាពដូចយើងកែហើយដាក់នៅលើអេក្រង់បងប្អូនមើលមើលថាថាដូចឬក៏មិនដូចយើងអាចចុចពាក្យថា save to copy ក៏បានគឺឬក៏យើងបិទក៏បានដែរព្រោះថាយើងបាន download វាទុកហើយអញ្ចឹងអត់ជាបញ្ហាចោតទេយើងចុចតែបតុងបែកមកបាទចុច discard ទៅបានដែរហើយមុខងារមួយទៀតនោះគឺតាក់ទងជាមួយនឹងការគូររូបបន្ថែមនៅលើរូបភាពបាទគឺមានឈ្មោះថា sketch to image ឥឡូវខ្ញុំយករូបភាពដែលខ្ញុំចង់បន្ថែមមកសិនបាទដូចរូបនេះអញ្ចឹងរូបនេះគឺខ្ញុំថតនៅ Busan ហើយអត់មានទូកអីនៅខាងក្រោយទេតែឥឡូវចាំមើលខ្ញុំគឺទូកតែម្ដងចុចរូប AI ហ្នឹងមកយើងចុចពាក្យថា sketch to image រួចមកទៀតយើងអាចគូររូបបាទគូររូបទូកឥឡូវយើងគូរទូកពីចង្អាយចុះបាទតែនៅក្បែរក៏បានដែរទៅទូកខ្ញុំទូកចុច generate ចេញទូកគាត់មកទៅទូកយ៉ាទូកនេះបាយមុខមកខាងនេះវិញអានេះអូខេនេះរូបអត់តានមានទូកបាទយើងគូទូកបន្ថែមអូខេយ៉ាអូទូកនេះច្រឡំក្បាលចុះមិនស្អីគេអូនេះទូកលិចចុះ detail ទៀតណែនងនេះទូកលិចយកសេះទូកសេះទូកលិចទុកអូខេពេលដែលយើងប្រើប្រាស់ការបំលែងរូបទៅជា AI គឺយើងនឹងមានវត្ថុមាកមួយនៅខាងក្នុងបាទដែលយើងឃើញនៅជាក់ស្ដែងនេះគឺបាទ AI generated content ជាមួយនឹង logo Galaxy AI ផងដែរគាត់ធ្វើនេះគឺពិតជាត្រឹមត្រូវមែនតើដោយសារតែมันឲ្យមានការភ័ន្តច្រឡំរវាងរូបពិតហើយនិងរូប AI នោះទេបាទនេះគឺទុកលិចតែម្ដងបាទអញ្ចឹងមានន័យថាការគូររបស់ខ្ញុំគឺអាចរយៈខ្លាំងមែនតើមុខងារថ្មីនេះគឺយើងអាចទាញប្រយោជន៍ជាច្រើននៅក្នុង Note ដែលយើងត្រូវប្រើប្រាស់ App Store របស់ Samsung គឺ Samsung Note បាទដូចនៅក្នុងនេះអ្នកនឃើញរូបភាពដែលខ្ញុំគូកូនខ្ញុំគូគាត់បំលែងទៅជារូបភាពផ្សេងផ្សេងឥឡូវខ្ញុំឧទាហរណ៍អ្នកនបានឃើញខ្ញុំចុច New Note មកយើងគូមកឥឡូវយើងគូអីគេគូកាមេរ៉ាបាទយើងគូកាមេរ៉ាតាឥឡូវគូកាមេរ៉ាខ្ញុំគូបែបកាមេរ៉ាបាទដើម្បីបំលែងស្រួលជាទីបំផុតយើងគ្រាន់តែចុចកន្លែងបតុង Galaxy AI ហ្នឹងមកគឺយើងមានជម្រើសច្រើនដោយសារតែ Note នេះគឺយើងអាច copy ឯកសារឬក៏យើងវាយឯកសារបញ្ចូលយើងឲ្យវា auto format ឲ្យយើងក៏បានឲ្យវាសង្ខេបឲ្យយើងក៏បានឲ្យវាបកប្រែយើងក៏បានឬក៏យើងអាចប្រើមុខងារនេះគឺ sketch to image ហ្នឹងពេលដែលយើងចុចកន្លែងហ្នឹងមកគឺវាទាមទារយើងគូររង្វង់ជុំវិញរូបបាទរួចមកយើងចុច generate តាមដែលយើងចង់បានឥឡូវយើងជ្រើសរើសមានច្រើនបាទមាន watercolor មាន illustration មាន sketch មាន pop art ឥឡូវខ្ញុំចុចយកណាចេះយក illustration ណាស់បាទចុច generate ចុចមកវានឹងធ្វើការបំលែងឲ្យយើងតែម្ដងហើយជម្រើសគឺគាត់ឲ្យ4ដូចគ្នាបាទអញ្ចឹងមានន័យថាគាត់ស្គាល់ប្រធានបទល្អជាមួយនឹងការបង្កើតរូបភាពជាទូទៅគឺយើងត្រូវការប្រើប្រាស់ website ប្រើប្រាស់មុខងារ AI ផ្សេងផ្សេងទៀតដែលយើងធ្លាប់តែឃើញយើងត្រូវឲ្យ prompt prompt នោះមានន័យថាជាការបញ្ជាការឲ្យយោបល់ទៅលើ AI គួរយើងប៉ុន្តែ AI នេះគឺវាគ្រាន់តែទទួលយកនៅការគូររូបផងយើងបាទជា doodle បាទជាគំនូសគាត់បំលែងទៅជារូបភាពអញ្ចឹងសមត្ថភាពរបស់វានឹងគឺខ្លាំងគ្រាន់បាទហើយលឿនហើយឯហ្នឹងយើងអាចត្រឡប់ទៅមុខងារមួយទៀតដែលខ្ញុំចង់ចែកជាមួយទៅបងប្អូនគឺតាក់ទងជាមួយនឹង so called to search with Google ដែលលើកនេះគឺយើងអាចបកប្រែ poster ដែលជាភាសាដទៃទៀតបានដោយការដែលខ្ញុំទៅ Busan ទៅកូរ៉េអញ្ចឹងពេលដែលយើងចូលហាងយល់អីគឺយើងអត់ដឹងថាហាងហ្នឹងឈ្មោះអីលក់អីទេយើងមើលតែខាងក្រៅអញ្ចឹងខ្ញុំឧទាហរណ៍ចាក់ស្ដាយមួយឥឡូវយើងដក poster ដែលយើងមានមកចាគេឥឡូវដូច poster នេះអញ្ចឹងបងប្អូនឃើញចាក់ស្ដាយហ៎បាទមិនមែនជាភាសាអង់គ្លេសទេគឺជាភាសាកូរ៉េអញ្ចឹងជាមួយនឹង circle to search នេះគឺយើងត្រូវការប្រើប្រាស់កាមេរ៉ារបស់យើងក៏បានគឺយើងប្រើប្រាស់អេក្រង់របស់ទូរស័ព្ទយើងក៏បានដែរឥឡូវយើងបើកកាមេរ៉ាមកបាទរួចមកបើថាយើងចង់បកប្រែកន្លែងហ្នឹងអញ្ចឹងយើងគាត់ទៅចុច home button ឲ្យជាប់មកបាទយើងចង់ circle to search poster នឹងក៏បានឬក៏យើងចង់បកប្រែយើងគាត់នៅចុចដៃនេះបាទបកប្រែនៅសំដៃនេះបាទ
Summer Festival Fair Discount Event បាទអញ្ចឹងអានឹងគឺជាមុខងារមួយដែលមានប្រយោជន៍ពេលដែលយើងទៅតំបន់ឆ្ងាយឆ្ងាយយើងអត់ចេះភាសាតំបន់អញ្ចឹងគឺគាត់អាចបកប្រែបានហើយមួយទៀតតកតូនជាមួយនឹង Circle to Search នេះផងដែរគឺយើងអាចខ្ញុំបង្ហាញម្ដងទៀតចុះកុំឲ្យបងប្អូនថាអត់បាននិយាយដល់យើងបាន Gallery មកឧទាហរណ៍រូបភាពនេះបាទរូបភាពនេះគឺរូបភាពការដែលខ្ញុំថតហើយខ្ញុំថតជាមួយនឹងកាមេរ៉ាធំប៉ុន្តែខ្ញុំបញ្ចូលវាចូលទៅក្នុងទូរស័ព្ទខ្ញុំចង់ដឹងតើផ្កានឹងឈ្មោះអីយើងគាត់នឹងចុចហូមមកជាប់មកបាទពីមកយើងគូ counter clockwise គូបិឆេះបាទបាច់ឈ្មោះផ្កាអីគេចេះបាទមុខ yellow classic បាទកញ្ញាមុខងារមួយទៀតដែលខ្ញុំអត់តបានបង្ហាញបងប្អូនពីមុនគឺតកតងជាមួយនឹង Galaxy AI នេះយើងអាចធ្វើបែបនេះបានឧទាហរណ៍ឥឡូវខ្ញុំកំពុងជិះឡាននៅតាមផ្លូវអញ្ចឹងឲ្យខ្ញុំរកវីដេអូណាអូខេដូចវីដេអូនេះអញ្ចឹងមើលវីដេអូណាសិនដែលលឿនអូខេដូចឥឡូវទឹកកឡូកំពុងតែវាយទៅលើប៉មហីយើងគាត់ទៅជាប់មកឃើញទឹកកឡូ slow ជាងមុនណាយើងប្រឡែងមកវិញលឿនវិញណា save slow មក clipយើងអាច save បានបាទនេះអញ្ចឹងបាទយើងអាចបំលែងវីដេអូដែលយើងថតដោយទូរស័ព្ទយើងហ្នឹងយកវាធ្វើជា slow mo ក៏បានដែរនេះ slow mo យើងអាច save បានទៀតផាច់បាទយើងចុច save មកហើយយើងអាច save slow mo clip ហ្នឹងឯងអានេះគឺជាចំណុចចំណេញបើសិនជាយើងថតវីដេអូក្នុងកម្រិតមួយគេហៅថាលឿនហើយយើងចង់បានរក្សានៅអាចទៅ cinematic feeling អញ្ចឹងមិនន័យថាយើងអាចយកវីដេអូធម្មតាមកបំលែងទៅជា slow mo បានទៀតបាទនេះឯងគឺជាមុខងារ AI មួយចំនួនដែលខ្ញុំគិតថាយើងអាចទាញប្រយោជន៍ក៏ដូចជាឲ្យក្មេងៗគាត់សាកនៅស្នាដៃផងគាត់កូនខ្ញុំគ្រាន់តែគាត់យល់ថាបង្ហាញគាត់ភ្លាមគឺគាត់យល់ពីរបៀបប្រើប្រាស់ភ្លាមតែម្ដងខ្ញុំឲ្យអ្នកនរឃើញចាក់ស្ដែងបាទដូចរូបដែលគាត់បង្កើតឲ្យពួកម៉ាក់ខ្ញុំហ្នឹងបាទនេះឃើញទេបាទនេះខ្ជូតផងគាត់វាគាត់ធ្វើបានអានេះគឺជាមុខងារមួយដែលយើងអាចកំសាន្តហើយយើងអាចទាញប្រយោជន៍ពេលដែលយើងចង់យកអ្វីដែលយើងមានគ្រាន់តែជាការសមាសម័យបំលែងទៅជារូបភាពមួយមានរូបសន្តានផ្សេងៗគ្នាផងដែរអញ្ចឹងមានមុខងារដតៃទៀតច្រើនដែលយើងអាចស្វែងយល់បន្ថែមបានពេលដែលយើងមាន device នៅក្នុងដៃគឺវាស្រួលចាក់តរោតាមបណ្ដាហាងក៏ដូចជាបណ្ដាកន្លែងដែលមានកម្មវិធីដាក់តាំងអ្នកនរនេះអាចសាកប្រើមើលសិនមុននឹងទិញក៏បានដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតជាមួយខ្ញុំបាទពិជរវិញនៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា